្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនម៉ាណែតបានគូសបញ្ជាក់ថាកម្លាំងដែលអាចការពារបូរណភាពទឹកដីជាពិសេសតាមព្រំដែនប្រកបដោយប្រសិទ្ធភាពនិងជារបៀបជួងវៃបំផុតគឺប្រជាជនមិនមែនកងកម្លាំងប្រដាប់អាវុធនោះទេលោកហ៊ុនម៉ាណែតលើកឡើងយ៉ាងដូចនេះនៅពេលដែលលោកចុះទៅកាន់តំបន់ព្រំដែនកម្ពុជានិងវៀតណាមនៅខេត្តក្រចេះនិងខេត្តមណ្ឌលគិរីនាថ្ងៃទី30ខែកក្កដាឆ្នាំ2024តាមសំណេរនៅលើ Facebook អមដោយរូបភាពនៃការធ្វើដំណើរតាមរថយន្តទៅកាន់ព្រំដែនដែលអះអាងថាធ្វើឡើងដោយស្ងាត់ស្ងាត់នោះលោកហ៊ុនម៉ាណែតបានបញ្ជាក់បន្ថែមថាការកសាងអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមរួមទាំងការកសាងហេដ្ឋារចនាសម្ព័ន្ធតបជាប់ក៏ដូចជាការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជននៅតាមបណ្ដោយព្រំដែនគឺជាការចាំបាច់បើតាមប្រមុខរដ្ឋាភិបាលលោកបានធ្វើដំណើរទៅមើលសកម្មភាពជួសជុលផ្លូវតាមបន្ទាត់ព្រំដែនរបស់កងវិស្វកម្មអគ្គបញ្ជាការនិងពិនិត្យមើលជាក់ស្ដែងពីស្ថានភាពរស់នៅរបស់ប្រជាពលរដ្ឋខ្មែរដែលនៅជាប់ព្រំដែនកម្ពុជាវៀតណាមនៅក្នុងភូមិសាស្ត្រមួយចំនួនក្នុងខេត្តក្រចេះនិងខេត្តមណ្ឌលគិរីតែអ្វីជាការកត់សម្គាល់វត្តមានរបស់លោកហ៊ុនម៉ាណែតទៅកាន់ព្រំដែនកម្ពុជាវៀតណាមនៅពេលនេះធ្វើឡើងស្របពេលដែលពលរដ្ឋខ្មែរជាច្រើននាំគ្នាប្រតិកម្មទៅនឹងគម្រោងអភិវឌ្ឍត្រីកោណកម្ពុជាឡាវវៀតណាម CLV ដែលមានខេត្ត4របស់កម្ពុជាគឺរតនគិរីមណ្ឌលគិរីក្រចេះនិងស្ទឹងត្រែងត្រូវបានដាក់បញ្ចូលទៅក្នុងគម្រោងនេះកាលពីថ្ងៃទី23ខែកក្កដាកន្លងទៅថ្មីៗនេះមានសកម្មជន4នាក់ត្រូវបានចាប់ខ្លួនរួមមានលោកស៊ុនស្រួនកញ្ញាភឹងសុភាដែលគេស្គាល់ថាជាសកម្មជនកិច្ចប្រឹងប្រែងក្រុងប៉ារីសនិងសកម្មជន2នាក់ផ្សេងទៀតពួកគេត្រូវបានចាប់ប្រកាន់ពីបទយុញងបន្ទាប់ពីបានធ្វើការផ្សាយពន្យល់អំពីផលចំណេញនិងការខាតបង់នៃគម្រោងអភិវឌ្ឍត្រីកោណកម្ពុជាឡាវវៀតណាម CLV តែស្របពេលដែលប្រមុខរដ្ឋាភិបាលអះអាងពីការអភិវឌ្ឍតាមព្រំដែននេះកីឡាករនី Snooker អ្នកនាងស្រួងភាវីបានសរសេរលើ Facebook នៅថ្ងៃទី30ខែកក្កដាឆ្នាំ2024ដោយស្នើដល់រដ្ឋាភិបាលកម្ពុជាកសាងផ្លូវក្រវ៉ាត់តាមព្រំដែនឲ្យបានមាំទាំនិងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនឲ្យបានច្រើនតាមដែលអាចធ្វើទៅបានជាមួយគ្នានេះម្ចាស់ពានរង្វាន់ Snooker នៅប្រទេសកូរ៉េរូបនេះក៏បានប្រកាសថានឹងបរិច្ចាគថវិកាពាក់កណ្ដាលដែលបានពីការប្រកួតឈ្នះជូនដល់រដ្ឋាភិបាលកម្ពុជាក្នុងការអនុវត្តគម្រោងកសាងផ្លូវក្រវ៉ាត់ព្រំដែននេះ។